ស្ដើងចឹងមិនឆ្ងាញ់សម្រាប់ខ្ញុំចូលជាទឹកត្រីស្ដើងបាត់អត់សូវមុខបងប្អូនចូលចិត្តខ្ញុំហាន់ចឹងឯងសម្រាប់ខ្ញុំញ៉ាំណាបងប្អូនស្ដើងទៅពេលណាយើងជ្រលក់ទឹកត្រីទៅចូលជាតិចូលទឹកត្រីអេមម៉ាត់មកធម្មតាស្ដើងជាងនឹងទៀតព្រោះតែដោយសារតែបាត់យើងសូវមុខយើងធម្មតាស្ដើងជាស្ដើងយកមកធ្វើនោះស្ដើងត្រីយ៉ាងជូតកណ្ដាស់លឺសូមថតទៅលឺសូមម៉ាស៊ីនលាងចានល្អទៅ